បាទជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំបាទសូមបង្ហាញវីដេអូមួយត្រង់ដល់បងប្អូនសូមបងប្អូនទាំងអស់គ្នាបន្តធ្វើបរិការចំពោះរដ្ឋផលរបស់ចៅសៀមបងប្អូនព្រោះតែបងប្អូនបានដឹងហើយថាចៅសៀមតែងតែបង្ករៀនបង្កអស្ថិរភាពនៅតាមព្រំដែនដូច្នេះហើយបងប្អូនសូមធ្វើការបន្តដើម្បីឲ្យសេដ្ឋកិច្ចរបស់ពួកចៅសៀមនឹងមានបញ្ហាហូរសតថ្ងៃនេះសេដ្ឋកិច្ចហើយនឹងផ្ទៃក្នុងរបស់ចៅសៀមមានលក្ខណៈមិនចោះសម្រងគ្នាច្រើនបងប្អូនហើយបន្តិចទៀតបងប្អូននឹងឃើញសកម្មភាពចៅសៀមដែលធ្វើការឲ្យអស្ថិរភាពនៅតាមបន្ទាត់ព្រំដែនទាំងអស់គ្នាបងប្អូនcon tàu ít này lưu con tàu ít này tàu ít này vào mắt